ការមានលក្ខណៈរឹងបឹងជឿជាក់លើខ្លួនឯងសេចក្តីព្យាយាមមិនរាថយការមិនតក់ស្លុតញាប់ញ័រចំពោះមុខបុគ្គលគ្រប់ប្រភេទអំណាចដែលនឹងបង្កប់ការគិតការចោះសម្រងតាមនិងការវិនិច្ឆ័យរបស់អ្នកដទៃកម្លាំងចិត្តនិងភាពមាំទាំសម្រាប់តស៊ូចំពោះសក្តិតោកយ៉ាទាំងពាន់ប្រការគុណសម្បត្តិទាំងនោះជាធម្មជាតិដែលធ្វើឲ្យកើតឡើងបានមេរៀននេះនឹងសម្ដែងឲ្យលោកអ្នកឃើញមេរៀននេះនឹងបង្រៀនលោកអ្នកថាតើនឹងប្រើវិធីណាទើបអាចឲ្យគុណសម្បត្តិទាំងអស់ដែលពោលខាងលើនេះកើតមាននៅក្នុងខ្លួនរបស់អ្នកយ៉ាងច្រើនជាទីបំផុតសម្បីលោកអ្នកមានហើយប៉ុន្តែតិចតួចបំផុតក្តីវិធីដែលចែងទុកមកនេះនឹងឲ្យផលសម្រាប់ត្រឹមលោកអ្នកពិសោធន៍ឃើញដោយខ្លួនឯងសូមឲ្យអ្នកដែលរញរាចូលមានមានះចោះចិត្តធ្វើការវឹកហាត់យ៉ាងប្រកបប្រជាបន្តិចម្ដងបន្តិចម្ដងជនទន់ខ្សោយដែលមានចិត្តរសាត់អណ្ដែតឬភ័យខ្លាចយ៉ាងណាក្តីក្នុងពេលមិនយូរក៏នឹងមានមនោមយិទ្ធិខ្លាំងក្លាឡើងនឹងមានសេចក្តីអត់ធន់នឹងការយកឈ្នះគូម្ខាងទៀតរបស់ខ្លួនបានការដែលធ្វើចិត្តឲ្យខ្លាំងក្លាអំណាចដែលនឹងបង្កប់ចិត្តរបស់ខ្លួនឬរបស់អ្នកដទៃរមែងសម្រេចបានដោយការវឹកហាត់ការបានធ្វើការវឹកហាត់បន្តិចម្ដងបន្តិចម្ដងអ្នកនឹងដឹងបានថាមនោមយិទ្ធិនឹងចូលមកប្តីប្រដិតណិតណិតរាងកាយរបស់អ្នកហើយការនោះក៏នឹងជួយឲ្យអ្នកបង្កប់ការគិតខ្លាំងក្លាថយចុះឬឲ្យបាត់បង់ទៅបានអំណាចរបស់ចិត្តដែលគ្រប់ដណ្ដប់លើរាងកាយត្រូវបានគេប្រកាន់ជឿនិងប្រើច្រើនជាដរាបវាត្រូវបានគេប្រើជាវិធីរក្សារោគនិងការដឹកនាំខ្លួនឯងជនដែលធ្វើការវឹកហាត់គ្រប់គ្រាន់ធ្វើចិត្តឲ្យកើតសមាធិនិងកាន់ខ្ជាប់នូវភាពមនោគតិណាមួយទុកក្នុងចិត្តគុណសម្បត្តិទាំងនេះនឹងបង្កើនសមត្ថភាពឲ្យដល់ជននោះប្រការមួយទៀតបានសាកល្បងឃើញយ៉ាងច្បាស់ថាក្រសែទឹកចិត្តរបស់មនុស្សមានធម្មពលខ្សែចេញពីខ្លួនហើយបាញ់ត្រង់ទៅកាន់ជនដែលយើងគិតដល់នឹងធ្វើឲ្យជននោះដឹងខ្លួនបានក្រសែទឹកចិត្តដែលរឹងមាំធ្ងន់ធ្ងរមិនដាច់សង្វាក់តែងភីចេញទៅបានឆ្ងាយនិងមានទម្ងន់ក្រៃលែងជាងក្រសែចិត្តដែលមិនប្រកបប្រជានឹងក្រសែចិត្តរបស់មនុស្សខ្ជិលច្រអូសមនោមយិទ្ធិរបស់មនុស្សរមែងមានកម្លាំងច្រើនឡើងច្រើនឡើងកាលណាបើម្ចាស់ចិត្តចេះកាត់សេចក្តីដែលរាមាយនិងវឹកហាត់ការគិតយ៉ាងមានវិន័យវិធីវឹកហាត់ចិត្តក្នុងមេរៀននេះជាជាន់ដំបូងសម្រាប់បង្កប់បញ្ជាខ្លួនឯងបន្តទៅទៀតគឺសម្រាប់បង្កប់មនុស្សម្នាក់ម្នាក់ឬច្រើនអ្នករយៈឆ្ងាយនិងសម្រាប់ប្រែប្រួលកែខៃហេតុការណ៍ដែលនឹងកើតឡើងកៅភ្នែកដែលសម្លឹងមើលចំសម្ដីដែលនិយាយចេញច្បាស់រឹកពីស្ងប់ស្ងៀមប្រកបដោយលក្ខណៈមុំទួមជាផ្លូវនាំឲ្យគុណសម្បត្តិដតៃដូចជាបដិធានការចងចាំការគិតរហ័សទាន់ការកើតមានឡើងតាមគ្នាកាលបើដូច្នេះទោះជាមានហេតុការណាមួយមកដល់ក៏នឹងមិនធ្វើឲ្យចិត្តញាប់ញ័ររសាត់អណ្ដែតព្រមទាំងអាចកែខាយប្រែប្រួលគ្រោះកម្មរបស់ខ្លួនបានជនប្រភេទនេះតែងមានចិត្តខ្ជាប់ខ្ជួនថ្លាស្រស់សម្រាប់អនុវត្តកិច្ចការសម្រាប់តាមការគិតដោយគ្មានការលំបាកកាំភ្លើងជាអាវុធដែលគេចាប់បាញ់សម្លាប់បានទាំងមនុស្សនិងសត្វយ៉ាងណាមិញមនោមយិទ្ធិក៏អាចប្រើប្រាស់បានទាំងផ្លូវល្អនិងអាក្រក់បើគេប្រើកាំភ្លើងបាញ់មនុស្សឬសត្វដោយគ្មានច្បាប់អនុញ្ញាតគេក៏នឹងត្រូវទទួលទោសតាមយថាហេតុចំពោះមនោមយិទ្ធិបើសិនជាគេចេះប្រើហ៊ានបំពានលើសសីលធម៌និងមនុស្សធម៌គេនឹងទទួលបានទោសលើសពីនោះទៅទៀតដូច្នេះកាលណាលោកអ្នកសាងមនោមយិទ្ធិឲ្យកើតមាននៅក្នុងខ្លួនហើយអ្នកត្រូវប្រយ័ត្ននៅក្នុងការប្រើពីព្រោះមនោមយិទ្ធិក៏អាចសម្លាប់អ្នកបានវិញដូចគ្នាដែរកុំបណ្តោយទៅតាមតណ្ហាជាដាច់ខាតយើងយល់ចូលចិត្តហើយថាមនោមយិទ្ធិគឺជាអំណាចនៃចិត្តរបស់យើងដែលប្រើសម្រាប់ការបង្កប់បញ្ជាខ្លួនយើងបង្កប់បញ្ជាអ្នកដទៃនិងបង្កប់បញ្ជាគ្រោះកម្មទាំងឡាយមនោមយិទ្ធិនេះតែងមាននៅក្នុងខ្លួនរបស់មនុស្សបើមិនតិចក៏ច្រើនប៉ុន្តែវាគឺជារបស់ដែលដេកលង់លក់ទៅក្នុងខ្លួនបើយើងមិនដាស់វាក៏មិនអាចកើតមានឡើងប្រើជាប្រយោជន៍បានដែរច
ជាការចាំបាច់ដែលយើងត្រូវរកវិធីដាស់វាឲ្យភ្ញាក់អ្នកខ្លះមានមនោមយ្យធិតិចបំផុតតែបើធ្វើការវឹកហាត់តាមវិធីត្រឹមត្រូវហើយមនោមយ្យធិក៏កើតចម្រើនឡើងលូតលាស់ទៅតាមជាដរាបប្រយោជន៍ដែលគប្បីទទួលបានពីមនោមយ្យធិមានហួសនឹងគណនីដូច្នេះក្នុងជីវិតនៃជនគ្រប់រូបតែមានឱកាសបង្កប់បញ្ជាគ្នាបានគ្រប់ខណៈដូចជា អ្នកលក់ត្រូវបង្កប់ឲ្យអ្នកទិញទិញរបស់អ្នកទិញក៏បង្កប់ឲ្យអ្នកលក់លក់របស់នោះឲ្យខ្លួនមកក្នុងតម្លៃថោកអ្នកមានអំណាចត្រូវបង្កប់ឲ្យអ្នកនៅក្រោមអំណាចកោតខ្លាចក្នុងករណីដែលមនុស្សយើងជាគូប្រឆាំងនឹងគ្នាដូចជាមេធាវីដែលត្រូវបង្កប់ឲ្យអ្នកនិយាយអ្វីដែលខ្លួនត្រូវការឬអ្នកការទូតដែលត្រូវចរចារឿងរដ្ឋឲ្យបានជាប្រយោជន៍ដល់ប្រទេសរបស់ខ្លួន ហេតុនេះមនោមយ្យធិទើបជាឧបករណ៍ដ៏ប្រសើរដល់ឧបករណ៍ដទៃផ្សេងទៀតនរណាមានមនោមយ្យធិនេះក្នុងចិត្តខ្លាំងជាងអ្នកនោះគឺជាអ្នកឈ្នះទ្របណាមានតម្លៃទ្របនោះរមែងរកបានដោយលំបាកនិងសាងឡើងដោយលំបាកមនោមយ្យធិក៏ដូចគ្នាយើងអាចដាស់ឲ្យមានឡើងរយៈពេល2ទៅ3ថ្ងៃបាន ប៉ុន្តែចាំបាច់អ្នកត្រូវមានខន្តីនិងសេចក្តីព្យាយាមវឹកហាត់ម្ដងបន្តិចម្ដងបន្តិចហើយមនោមយ្យធិដែលកើតមានដល់យើងបន្តិចម្ដងបន្តិចម្ដងនោះក៏នឹងច្រើនសម្បូរបែបនៅក្នុងថ្ងៃណាមួយមនោមយ្យធិគឺជាវិជាមិនចេះភ្លេចមិនចេះខូចបើយើងដាស់វារួចធ្វើឲ្យមានហើយមនោមយ្យធិអាចសម្ដែងអំណាចចេញទៅឯងដោយយើងឥតបានតាំងចិត្តប្រើវាសោះ ហេតុនេះទើបគេប្រដៅថាអ្នកមានមនោមយ្យធិហើយត្រូវតែប្រយ័ត្នប្រយែងបំផុតក្នុងវេលាហាសដីឬវេលាគិតដល់វត្ថុអ្វីមួយវិធីបណ្ដោះឲ្យមនោមយ្យធិកើតមានឡើងមានលំនាំដូចតទៅនេះទី1ការរៀបចំការគិតឲ្យមានរបៀបទី2ហាត់ចិត្តឲ្យបានក្លៀវក្លាទី3បំរុងរាងកាយ ទី4បង្កើតភាពខ្លាំងក្លានៃខ្យល់ដង្ហើមទី5 បំរុងសរសៃប្រសាទទី6 ហាត់ចិត្តឲ្យមានសមាធិទី7 ហាត់ប្រើការគិតប្រកបដោយខ្សែភ្នែកទី8 រក្សាទុកមនោមយ្យធិដែលកើតមានឡើងហើយវិធីធំទី1 ការរៀបចំការគិតឲ្យមានរបៀប ហេតុអ្វីយើងត្រូវរៀបចំការគិតឲ្យមានរបៀបក្នុងការវឹកហាត់បណ្ដោះចិត្តបណ្ដានុភាពចម្លើយងាយងាយថាមនោមយ្យធិកើតឡើងបានដោយសារតែមានចិត្តរឹងប៉ឹងនិងមានរបៀបរៀបរយរបបទ្របណាដែលយើងរៀបចំទុកដាក់ឲ្យមានរបៀបរៀបរយតែងតែធន់ខ្ជាប់ខ្ជួនមិនបែកបាក់ងាយមិនដូចរបស់ដែលយើងទុករត់រាយតាមយថាកម្មនោះទេការគិតរបស់យើងក៏ដូចគ្នា ដរាបណាការគិតនៅមិនទាន់មានរបៀបរៀបរយដរាបនោះកម្លាំងនៃការគិតក៏នឹងមិនអាចកើតមានឡើងបានដែរការគិតដែលគ្មានរបៀបមានន័យថាការគិតដែលរសាត់អណ្ដែតចាប់នេះចោលនោះជាដើមក្នុងរយៈពេល5នាទីអ្នកអាចគិតដល់10ទៅ20រឿងឬច្រើនជាងនេះការគិតមានរបៀបសំដៅសេចក្តីថាការបង្កប់ចិត្តឲ្យគិតនៅក្នុងរឿងតែមួយដែលគួរគិត គិតបញ្ហាដែលត្រូវការស្រាយគិតផលណាដែលត្រូវការសម្រេចកាលណាដួងចិត្តហោះហើរទៅរករឿងដទៃអ្នកត្រូវទាញចិត្តត្រឡប់មកវិញឲ្យដូចពលទាហានដែលដើរខុសជួរឥតរបៀបនាយកងត្រូវតែស្រែកបញ្ជីឲ្យចូលជួរមានរបៀបវិញទាន់តែបានកាលបើដួងចិត្តមានរបៀបអ្នកនឹងរស់នៅពោពេញដោយភាពស្រស់បោះចំពោះការគិតក៏មានទម្ងន់ជាគុណសម្បត្តិលើកដំបូង ដែលនឹងនាំអ្នកទៅកាន់មនោមយ្យធិមុនបង្អស់នៅក្នុងការស្វែងរកអំណាចដល់ដួងចិត្តវិធីធំទី2ការវឹកហាត់ចិត្តឲ្យក្លៀវក្លាយើងត្រូវការមនោមយ្យធិសម្រាប់ការបង្គាប់បញ្ជាតែអ្នកដែលមានចិត្តទន់ខ្សោយនិងបង្គាប់អ្នកណាម្នាក់មិនបានឡើយពាក្យថាចិត្តទន់យើងត្រូវប្រយ័ត្នកុំឲ្យយកទៅលាយជាមួយនឹងពាក្យថាចិត្តល្អ ព្រោះចិត្តទន់ជាតោះប៉ុន្តែចិត្តល្អគឺជាគុណមនុស្សមានចិត្តទន់សំដៅលើសេចក្តីថា
អ្នកដែលគ្មានគោលចំហរច្បាស់លាស់គ្មានការគិតត្រិះរិះពិចារណាជឿគេងាយហើយយល់ស្របនៅក្នុងរឿងដែលគ្មានហេតុផលគួរឲ្យយល់ស្របក៏ជាប្រភេទមនុស្សដែលមានចិត្តញាប់ញ័រតក់ស្លុតបាត់ស្មារតីក្នុងហេតុការណ៍ចាំបាច់ណាមួយដែលកើតមានឡើង លក្ខណៈបែបនេះគឺជាសត្រូវយ៉ាងបិទប្រកាសរបស់មនុស្សមយធិនិងរបស់ដែលចិត្តត្រូវវឹកហាត់ដើម្បីលះបង់កំចាត់ហើយត្រូវអប់រំកសាងចិត្តរបស់ខ្លួនឲ្យរឹងមាំក្លៀវក្លាក្នុងខនេះទៀតក៏ដូចគ្នាយើងត្រូវរវាំងកុំឲ្យលក្ខណៈរបស់ចិត្តក្លៀវក្លាទៅជាមុខរឹងឬក្បាលរឹងដែលជារបស់ថោកទាប អ្នកដែលមានចិត្តក្លៀវក្លាគឺមានលក្ខណៈខាងក្នុងរឹងមាំច្បាស់ការប៉ុន្តែអកប្បកិរិយាសុភាពរៀបសារជាទីគប់ភ្នែកគប់ចិត្តរបស់ជនទាំងឡាយបុគ្គលដែលមានមុខរឹងតែងជាអ្នកច្រឡោមខាមរស់នៅគ្មានគោលការណ៍រឹងទទឹងមិនស្គាល់ខុសមិនស្គាល់ត្រូវជាទីសំអប់នៃជនទូទៅទាំងឡាយនេះជាលក្ខណៈដែលផ្ទុយស្រឡះនឹងមនុស្សមយធិ មនុស្សយើងច្រើននិយាយជានិច្ចថាអ្វីៗផ្លាស់ប្ដូរបានតែនិស័យរបស់មនុស្សផ្លាស់ប្ដូរមិនបាននោះឡើយរហូតមានសុភាសិតពោលថាដេញនិស័យដប់ចេញវាគង់រត់ត្រឡប់មកវិញមួយទៀតថាមនុស្សយើងនឹងផ្លាស់និស័យមិនបាននោះទេមនុស្សយើងច្រើនចូលចិត្តពោលថានិស័យខ្ញុំយ៉ាងនេះនិស័យខ្ញុំយ៉ាងនោះ ខ្ញុំផ្លាស់មិនរួចកែមិនកើតបែបនេះជានិច្ចយ៉ាងណាក៏ដោយដែលថានិស័យផ្លាស់ប្ដូរមិនបាននោះជាការចូលចិត្តខុសសុភាសិតដែលពោលខាងដើមហើយក៏បានផ្លយផុសទៅផងដែលត្រឹមត្រូវនោះគឺថានិស័យរបស់មនុស្សអាចផ្លាស់ប្ដូរបានគ្រាន់តែតាំងបន្តិចដែលថានិស័យរបស់មនុស្សយើងអាចផ្លាស់ប្ដូរទៅបាននោះក៏ព្រោះមានគោលសំអាងថា របស់ចូលទៅតាមផ្លូវចិត្តរមែងចេញមកតាមសាច់ដុំទស្សនវិទូសម័យនេះទទួលព្រមគ្នាថាការគិតឬសម្ដីនិយាយច្រើនคล้ายទៅជាការពិតនៅថ្ងៃណាមួយព្រោះហេតុនេះបើយើងគិតដល់របស់ដែលជួយឲ្យយើងផ្លាស់និស័យពីអាក្រក់មកល្អនិស័យរបស់យើងក៏នឹងផ្លាស់បានយ៉ាងពិតប្រាកដឬការបើយើងត្រូវបណ្ដោះគុណសម្បត្តិណាមួយក៏មុខជានឹងកើតមានពិត ក៏ដែលមនុស្សយើងគួរនិយាយគួរគិតជានិច្ចនោះគឺមានជាអាចដូចតទៅនេះយើងត្រូវរក្សាចិត្តឲ្យស្ងប់មិនថានៅក្នុងវេលាណាមានហេតុការណ៍ណាយើងនឹងមានការទុកចិត្តចំពោះខ្លួនឯងជានិច្ចយើងត្រូវការគ្រប់គ្រងសេចក្តីតក់ស្លុតការភ្ញាក់ផ្អើលនិងភាពភ័យរំភើបដែលកើតមានចំពោះខ្លួនយើងយើងត្រូវធ្វើឲ្យដួងចិត្តរបស់យើងស្រស់ថ្លាមិនល្អក៏ នឹងធានាលើខ្លួនឯងមិនថាចំពោះមុខនរណាយើងត្រូវបណ្ដុះនិស័យរបស់យើងឲ្យឡើងកាន់ថ្នាក់ខ្ពស់បំផុតត្រឹមស្មើចិត្តដតីដែលមាននិស័យល្អបំផុតយើងត្រូវគិតត្រិះរិះពិចារណាឲ្យល្អិតល្អន់មុននឹងយល់ព្រមតាមការគិតរបស់អ្នកដតីទោះងារបណ្ឌិតអ្នកប្រាប់ឬអានតាមសៀវភៅគ្រប់ប្រភេទក្តីការនិយាយឬការគិតដែលជាគ្រឿងដឹកនាំឲ្យដួងចិត្តបែរទៅរកផ្លូវល្អ ជាឧបករណ៍ដ៏សំខាន់ដែលនឹងផ្លាស់និស័យចិត្តថ្លើមរបស់មនុស្សពីលក្ខណៈទន់ខ្សោយមកជាលក្ខណៈខ្លាំងក្លាប៉ុន្តែយើងចាំបាច់ត្រូវតែនិយាយឬគិតដោយសុចរិតចិត្តមិនមែនគ្រាន់តែធ្វើឲ្យបាននោះទេអ្នកត្រូវមានសេចក្តីស្មោះត្រង់ចេញពីចិត្តវិធីធំទី3ការបំរុងរាងកាយ អ្នកនឹងយល់ខុសបើគិតថាមនុស្សមយធិជារបស់ដែលតាក់ទងតែនឹងចិត្តដែលគ្មានតាក់ទងអ្វីសោះនឹងរាងកាយការយល់ឃើញបែបនេះក៏ផ្ដោតទៅលើដួងចិត្តតែម្យ៉ាងហើយក៏ប្រងើយមិនយកចិត្តទុកដាក់ទៅលើរាងកាយរាងកាយមិនល្អក៏អ្នកមិនអាចទទួលបានផលល្អនៅកម្លាំងមនុស្សមយធិបានដែរមនុស្សមយធិកាត់ឡើងដោយប្រការពីរយ៉ាងផ្សំគ្នា ទី1គឺដួងចិត្តដែលល្អនិងទី2គឺជារាងកាយដែលមាំទាំបើខ្វះប្រការណាមួយហើយទោះបីជាមនុស្សមយធិកើតមានខ្លះក៏មិនអាចកើនដល់ដំណាក់កាលល្អបំផុតបានដែរយើងឃើញហើយថាជនដែលក្លៀវក្លារាងកាយរមែងល្អបរិបូរណ៍ជានិច្ច
វិធីដែលធ្វើឲ្យរាងកាយល្អពេញបរិបូរដែលជាធាតុត្រត្រង់ដួងចិត្តទាំងមូលរួមមាន3ប្រការទី1អាហារអ្នកចាំបាច់ត្រូវទទួលទានអាហារណាដែលងាយរលាយនិងមិនអោយទោសដល់រាងកាយជៀសវាងការហូបគ្រឿងស្រវឹងដែលអន្តរាយដល់រាងកាយសរសៃប្រសាទនិងបេះដូងរឿងលំអិតនៅក្នុងការគួរឬមិនគួរបរិភោគនោះសូមអនុវត្តតាមការដឹកនាំរបស់ក្រមសាធារណៈសុខាភិបាលផងចុះទី2រឿងដំណេកមនុស្សយើងចាំបាច់ត្រូវតែគេងមួយថ្ងៃ8ម៉ោងយ៉ាងតិចការគេងលក់ជាពេលដែលកាយនិងចិត្តរបស់មនុស្សទទួលបានការសម្រាកយ៉ាងប្រសើរទី3ការបញ្ចេញកម្លាំងអ្នកគួរធ្វើលំហាត់ប្រាណតាមការគួរមិនច្រើនពេកមិនតិចពេកអ្នកអាចដើរក្រោយពេលបរិភោគអាហារឬមុនពេលចូលដំណេកដើម្បីជួយឲ្យអាហារងាយរលាយនិងសរសៃយឺតព្រមទាំងគេងលក់ងាយអ្នកជៀសវាងការបញ្ចេញកម្លាំងដោយបង្ខំហួសហេតុពេកក្នុងគ្រាដំបូងវិធីធំទី4ការវឹកហាត់ខ្យល់ដង្ហើមខ្យល់ដង្ហើមមានប្រយោជន៍មិនគ្រាន់តែជួយឲ្យមនុស្សអាចរស់បានប៉ុណ្ណោះទេប៉ុន្តែវាជាផ្លូវកសាងសមត្ថភាពឲ្យដល់ដួងចិត្តនិងពង្រឹងប្រព័ន្ធប្រសាទថែមទៀតផងពិភពលោកយើងនេះមានធម្មពលនៅគ្រប់ទីកន្លែងធម្មពលទាំងអស់កើតមកពីធាតុផ្សេងផ្សេងគ្នានៃធម្មជាតិកាលណាយើងដកដង្ហើមធំយើងក៏ស្រូបបាននូវធម្មពលទាំងនោះនៅក្នុងខ្លួនរបស់យើងផងដែរកំឡុងពេលដេកជាពេលដែលធម្មជាតិត្រូវការឲ្យមនុស្សស្រូបយកកម្លាំងនៃធម្មពលចូលទៅក្នុងខ្លួនដើម្បីឲ្យមនុស្សអាចប្រើកម្លាំងធ្វើការបានបន្តនៅពេលដែលគេភ្ញាក់ដោយហេតុនេះក្នុងពេលដែលយើងដេកលក់តែងតែដកដង្ហើមខ្លាំងជាងពេលយើងភ្ញាក់ពេលដែលយើងគិតអ្វីស្មុគស្មាញច្រើនមានរឿងទុកសោកឬក្តៅក្រហាយយើងតែងតែប្រើអស់ធម្មពលនៅក្នុងខ្លួនច្រើនធម្មជាតិមានទម្លាប់ឲ្យយើងដកដង្ហើមធំដើម្បីស្រូបយកធម្មពលបើធម្មជាតិមិនបញ្ញត្តិធ្វើដូច្នោះទេកម្លាំងក្នុងខ្លួនយើងនឹងខ្សោយទៅជានិច្ចអ្នកដែលប្រើកម្លាំងនឿយហត់ច្រើនដូចជាការរត់ផ្លូវឆ្ងាយដែលចំណាយកម្លាំងច្រើនជាធម្មតារាងកាយមានអាការៈហេវហត់ដកដង្ហើមវែងនិងញាប់ដើម្បីស្រូបយកធម្មពលចូលមកជំនួសវិញបើយើងសង្កេតឲ្យម៉ត់ចត់យើងនឹងឃើញថាអ្នកដែលមានលក្ខណៈអង់អាចក្លាហានមាននិស័យជាមនុស្សមមទាំច្រើនដកដង្ហើមខ្លាំងវែងជ្រៅជួនកាលយើងក៏លើសັບខ្ចោលដកដង្ហើមចេញចូលតាមច្រមុះគេទៀតផងតាមការលើកឡើងនេះមនុស្សយើងអាចនាំអំណាចខាងក្រៅចូលមកទុកខាងក្នុងខ្លួនហេតុនេះការដកដង្ហើមធំវែងខ្លាំងគឺជាវិធីមួយដែលអាចប្រើបានដើម្បីបណ្ដុះមនោមយិទ្ធិឲ្យកើតមានឡើងបានចំពោះការវឹកហាត់ខ្ចោលដង្ហើមមានដូចតទៅវិធីទី1ព្យាយាមដកដង្ហើមឲ្យខ្លាំងនិងវែងជ្រៅជានិច្ចដំបូងយើងច្រើនភ្លេចតែរំលឹកបានកាលណាគឺគួរដកដង្ហើមឲ្យខ្លាំងនិងវែងជ្រៅកាលណាយើងព្យាយាមធ្វើការដកដង្ហើមខ្លាំងនិងវែងនេះคล้ายទៅជាធម្មតាបានហើយកាលនោះអ្នកនឹងមានលក្ខណៈមមទាន់ទាំងកាយទាំងចិត្តវិធីទី2មុនក្រោកពីដំណេកអ្នកគួរហ្វឹកហាត់ដូចនេះចលនាទី1សម្របជើងនិងដៃឲ្យត្រង់បិទមាត់ឲ្យជិតហើយដកដង្ហើមឲ្យវែងបំផុតតាមដែលអាចធ្វើទៅបានចូលធ្វើបែបនេះឲ្យបានច្រើនដងចលនាទី2យកដៃទាំងពីរឲ្យពោះដកដង្ហើមចូលឲ្យវែងតន់តែខ្យល់ចូលពេញពោះវេលាដកដង្ហើមចូលព្យាយាមធ្វើពោះឲ្យប៉ោងឡើងវេលាដកដង្ហើមចេញព្យាយាមធ្វើពោះឲ្យផត់ចូលអ្នកអាចយកបាតដៃជួយសង្កត់ផងក៏បានចលនាទី3នេះជាចលនាលំបាកបន្តិចប៉ុន្តែវាមានប្រយោជន៍ខ្លាំងដល់សួតនិងទ្រូងយកដៃឲ្យពោះដូចចលនាទី2ប៉ុន្តែមិនដកដង្ហើមចេញទេទុកខ្យល់នៅក្នុងពោះឲ្យយូរតាមដែលអាចព្យាយាមធ្វើទៅបាន
Cầm lòng bề tục xa thông bố mần mền tục tổ tế nụ tế. Nẹ trớ phát bố chó đàm bầy bình chun xa lăng một căn đàm trùng. Cá na bình đàn hải tiếp lên xa lọt đọ chanh bần tích mà đòn bần tích mà đòn. Vị thi ní cởi bếp đó bởi dọc ai phá lời chật hải nâng chia bởi dọc đó riêng cài. Đại nâng bàn xa lạc cá bò rì sọt chôl tơ chùm rè suốt nâng thua ai trung khô làng. Vìa có chia vị thi đại thua ai ảnh nà máy phong đài. Vị thi vật hát tiền bay cho lần nà ní mình trớ thua ai chán hô hai khả nông thang ngay đầm bốn nụ tì. Bố vìa ai chia cá bằng khom ai nơi hát. Cô phơ mà đón bần tịch nâng ở tràn lãng khăn ông mùi thằng ngày chia lùm đạm. Vị thi thông tì bàm, ca bòm rong sâu sái bà sát. Ca vật hát đằng hàm đôi bôl nâng khăn ông vị thi thông tì bốn, chia ca bòng cát nâng ca rụp rùm dọc cầm lãng mơ tốt khăn ông khuôn, đạm bày nâng bà khăn ông vị lia đại trời ca bà. Ta tham bà bôl đề dương bán mọc bì ca đọt đằng hàm khăn khăn nốt tốt nơi ai ná. Đầm bây prai cầm lăng tiền ní, ta dân trời thuở đôi mặt đấy. Nẹ prai chất đất xa át thà tì bài thà, mà lưu dưỡng, miễn con lãnh tục ở riêng cái môi cần lãnh hai thà dô e plezers đại nơi lơ, trong chẳng kể. Chia sơ say prà xa trong bẹc khả ní, đôi cờ lá xâm nành nhất bông phột. Cá ban thà mà bồ tiên phần mán có dốc tục khăn ông tì nụ. Bởi cầm lăng dương miễn tạch bếc, hai đầm rời thuở ca chán. Đã rửa ổng quý tràn bếc, ế rửa giá bọt mần xa mạc nế. Dô ế plì giấc nâng prap ở dưỡng đăng đôi ạc cà rạ chọc chập trong chân kè làng mốc chì nịch. Cần lấy rẽ xa tục nơi cầm lăng sâu xài prà sát ní chìa ti xâm khăn mùi khăn ông riêng cài được bò mần nụ. Bà sân bảo vệ khăn lăng trong cần lấy nụ, vì ách vừa ai mần nụ xa lạp bàn. Dô ế plì giấc bảo mô cầm lăng tục hái có cháy tới tạm phần này xinh xinh nơi riêng cài. Cá chôm nay cầm lăng ní cứ chỉ cá chôm nay từ tám sau sai bờ sát nơi sắp xa rập biển cài. Cá bởi chặt trời cá bên tranh cầm lăng tiền nơi tranh bị cuốn. Cầm lăng có tranh từ chia cờ sai mũi để hạ thả cờ sai đường chật. Tám cá lược lang một nỉ khơi bàn thả sau sai bờ sát chia vật thổ sầm khăn khôn ông rương mà nô mẹ dịch thị. Rú vía cứ chỉ cường xong bờ sát tham mập bồn. Vìa cứ chứa cực bầm lãnh cổ sai đường chặt chanh tới tám đồm rời ca rộp bò mần nụ. Khăn ông ca pra mần nụ mẹ dịch thị nì. Hạt ní tếp sổ sai pra sát chi rộp bò đại trời bầm rong bùi phần này tiệt. Vị thi bầm rong sổ sai pra sát miên pi vị thi. Vị thi tì mũi bầm rong sổ sai pra sát phía thông thông ao trời tuân lộ vôn chi nệch. Vị thi tì bí, đó sơ sai bà sát phía tùy tùy sắp xa ra biển cái ai phía nhạc láng, xâm rạp tổ tùy bòm ra bà tệ bạch cá, trong buộc đường chợt. Vị thi vật hát đầm bay bán phó tiền bì vị thi đi miên đôi to tờ. Bần tố bì vật hát cho đằng hàm tam vị thi thông tì buồn hỡi, nẹ trời cao chạm bì đầm nệ ai vật hát tam vị thi tiền nì. Cho lần nà tì mũi, chô ở trong khuôn liệt đáy tiền bí chành. Hồi sân xâm lược láng tờ lỡ toán tại đáy tiền bí bạc này nơi lược bà. Khi nông phê đại lược nụ trâu chia diêm liệt đáy ở tăng tam đại ai thuơ tờ bàn. Thuơ bẹp ní bí tờ bạch đón hồi chốc độ đằng hàm vên về mùi sợ bọ. Cho lần nà tì bì. Đếch phá ngã lược tầy riếp liệt đầm rong chương ai tăng bồng phọt. Bắt trong chương mà rột thằng ngã ai ở tam để ai bột bàn. Rồi trò lọc vì ai tăng tới trong chương vinh. Thơ vị thi ní đào chương mặc hàng sánh tiếp thơ mặc hàng tiệt. Hải cròi cròi mốt xong thơ mặc đoàn tiền pì. Cho lần ná tì bầy. Đếch ngã đuổi kìa. Liệt đầy xâm rộp ai tăng tam đoàn luôn. Hải sân xâm lướt đáy tiền pì làng lỡ bần tích bà đoàn bồn kìa. Toàn tài sở bạc nế nơi lời các bà đôi cho lần nát tì mùi. Cho lần nát tì bốn. Đếch bà cám rụt phơ đáy đôi cho lần nát tì bầy. Khân ông kỳ rìa ní nhẹ nâng đằng thá. Phiếp xênh xênh nây sơ say bà sát đáy mần toàn dứt tăng đòi cho lần nát tì bầy kháng lỡ. Nâng dứt láng đòi cho lần nát tì bốn nì tràn. Cho lần nát tì bàm. Đếch cặp dọc chương tiền phí nâng đáy tiền phí tốt nâng tay riêng.
ត្រយងខ្លួនឡើងដោយក្បាលជង្គង់មិនប៉ះនឹងផ្ទៃរាបយកខ្លួនទៅមុខនិងយកមកក្រោយវិញដោយខ្លួននៅតែត្រង់ស្មាប៉ះនឹងផ្ទៃរាបចលនានេះធ្វើនៅថ្ងៃដំបូងតែ3ដងបានហើយហើយថ្ងៃបន្ទាប់សូមបង្កើនឡើងបន្ថែមទៀតចលនាទី6ក្រោកឈរឲ្យត្រង់ខ្លួនយកដៃទាំងពីរចាប់គ្នាគៀបឲ្យស្និទ្ធនឹងក្បាលហើយឱនក្បាលចុះព្រមទាំងដៃដែលគៀបនោះព្យាយាមឲ្យកែងដៃទាំងពីរប៉ះគ្នាក្នុងគ្រាដំបូងគង់នឹងមិនទាន់ដល់តែច្រើនថ្ងៃនឹងដល់ជាមិនខានចលនាវឹកហាត់ទាំង5ប្រការខាងលើជាចលនាធ្វើឲ្យសរសៃប្រសាទភាគធំធំយឺតប្រឹងសពសារពាង្គកាយចំណែកចលនាទី6សម្រាប់ឲ្យសូអេប្លីសេសយឺតនិងប្រឹងហើយចលនាទី7នេះជាចលនាដាស់សរសៃតូចៗឲ្យភ្ញាក់សពសារពាង្គកាយនោះគឺចលនាទី7កាលបានវឹកហាត់គ្រប់ចលនាទាំង6ហើយចូលយកបាតដៃរបស់យើងត្រដុសសពខ្លួនកាលត្រដុសរួចហើយចូលថ្មិចភ្នែកស្ងៀមនិងធ្វើមនោគតិរំលឹកថាមនោមយទ្ធិរបស់យើងផ្សព្វផ្សាយគ្រប់សារពាង្គកាយហើយនឹកតទៅទៀតថាថ្ងៃនេះមនោមយទ្ធិរបស់យើងមានកម្លាំងក្រៃលែងជាងថ្ងៃមុនរួចដកដង្ហើមឲ្យវែងនិងជ្រៅជ្រៅ3ទៅ4ដងជាការបញ្ចប់នៃការហាត់តាក់ទងនឹងរាងកាយវិធីធំទី6ការហាត់ចិត្តឲ្យមានសមាធិការធ្វើចិត្តឲ្យមានសមាធិគឺជាការចាំបាច់សម្រាប់កិច្ចការគ្រប់យ៉ាងក្នុងរឿងមនោមយទ្ធិនេះព្រោះការប្រើមនោមយទ្ធិទៅជាប្រយោជន៍អ្នកត្រូវមានសមាធិទៀងទាត់សម្រាប់ប្រយោជន៍នោះបើយើងចង់ប្រើមនោមយទ្ធិបង្កប់ជនណាម្នាក់យើងក៏ប្រមូលចិត្តឲ្យមានសមាធិផ្ដោតរូបរាងរបស់ជននោះដាក់ក្នុងអារម្មណ៍តែម្យ៉ាងទើបមនោមយទ្ធិអាចបាញ់ត្រង់ទៅជននោះបានបើចិត្តរបស់យើងគ្មានលក្ខណៈសមាធិទៀងទាត់ទេក្រសែដួងចិត្តយើងនឹងបែកខ្ញែកគ្មានអំណាចមិនអាចបាញ់ត្រង់ទៅចំណុចតែមួយដូច្នេះសមាធិជាខសំខាន់ក្រៃលែងក្នុងការវឹកហាត់បណ្ដោះមនោមយទ្ធិវិធីវឹកហាត់ចិត្តឲ្យជាសមាធិមានដូចជាទី1អង្គុយឬដេកដោយរៀបចំដៃជើងនិងសាច់ដុំឲ្យស្រួលសប្បាយមិនចង្អៀតស្អុះស្អាប់បិទភ្នែកនឹកដល់រូបរាងលេខ1តាន់តែឃើញច្បាស់បំផុតហើយផ្លាស់លេខ2លេខ3លេខ4រហូតដល់លេខ9ថ្ងៃទី2នឹកដល់លេខ2តួគឺចាប់ពីលេខ10ដល់លេខ99ហើយក្នុងថ្ងៃទី3នឹកដល់លេខ3តួគឺតាំងពី100រហូតដល់999ដូច្នេះជាលំដាប់ទី2យកវត្ថុតូចតូចដូចជាដបទឹកអប់ជាដើមដាក់មួយកន្លែងឆ្ងាយពីខ្លួនប្រហែល1ម៉ែត្រសម្លឹងមើលរបស់នោះឲ្យជុំពិនិត្យយ៉ាងល្អិតល្អន់ហើយបិទភ្នែកនឹកដល់សភាពរបស់នោះនឹកឲ្យបានរូបជាក់ច្បាស់ប្រកបតាមភាពពិតនៃរបស់នោះយូយូបើកភ្នែកផ្ទៀងផ្ទាត់ថាតើត្រូវគ្នាពិតឬទេបើនៅមិនទាន់ត្រូវទេត្រូវព្យាយាមធ្វើឲ្យបានត្រឹមត្រូវទីបំផុតទី3យកក្រដាស់មួយសន្លឹកកាន់ខ្មៅដៃនិងបិទទាំងសងខាងដៃចូលប្រើដៃស្ដាំគូរង្វង់មូលប្រើដៃឆ្វេងគូក្រឡា4ជ្រុងនៅលើក្រដាស់តែមួយវេលាតែមួយវិធីនេះជាវិធីស្រណុកនិងជាប្រយោជន៍បំផុតក្នុងការបង្វិតឲ្យរាងកាយនៅក្នុងអំណាចរបស់ចិត្តនិងធ្វើឲ្យចិត្តសមាធិបានល្អទី4ព្យាយាមនឹកដល់ជនណាមួយដែលយើងស្គាល់ឬធ្លាប់ឃើញព្យាយាមនឹកឲ្យបានរូបរាងជាប់នឹងភ្នែកនិងឃើញច្បាស់យ៉ាងពិតប្រាកដទី5យកទឹកដាក់នៅក្នុងកែវចិត្តពេញឈរខ្លួនឲ្យត្រង់ដៃកាន់កៅនោះលាតសន្ធឹងឲ្យត្រង់ចេញទៅបើកាន់ដៃស្ដាំលាតឲ្យត្រង់ចេញទៅស្ដាំបើកាន់ដៃឆ្វេងលាតឲ្យត្រង់ចេញទៅឆ្វេងព្យាយាមបង្កប់កាយនិងដៃឲ្យនឹងបំផុតឯចិត្តក៏នឹកដល់ទឹកក្នុងកៅនោះតែម្យ៉ាងដំបូងឡើយទឹកក្នុងកៅអាចក្រឡក់មិននឹងប៉ុន្តែអ្នកត្រូវព្យាយាមធ្វើទាន់តែទឹកនោះនឹងមិនក្រឡក់
វិធីនេះអាចប្រើពេលច្រើនថ្ងៃអ្នកអាចធ្វើឲ្យបានសម្រេចដោយដៃម្ខាងសិនហើយទើបធ្វើដៃម្ខាងទៀតការវឹកហាត់វិធីទាំងនេះចាំបាច់ប្រើពេលវេលាច្រើនព្រោះវាសំខាន់បំផុតក្នុងការប្រើមនោមយតិបង្កប់មនុស្សពីទីឆ្ងាយបើធ្វើការវឹកហាត់តាមវិធីនេះមិនបានអ្នកក៏នឹងសម្រេចការធ្វើមនោមយតិប្រភេទនេះមិនបានដាច់ខាតវិធីធំទី7ការហាត់ប្រើការគិតប្រកបដោយខ្សែភ្នែកក្នុងរាងកាយរបស់មនុស្សយើងកែវភ្នែកគឺជារបស់សំខាន់បំផុតក្នុងការអប់រំនិងប្រើមនោមយតិអ្នករៀនវិជ្ជានេះចាំបាច់ត្រូវវឹកហាត់ខ្សែភ្នែកឲ្យមានជំនាញទាន់តែคล้ายទៅជាទម្លាប់ធម្មតារបស់ខ្លួនជំហានដំបូងវេលានិយាយជាមួយអ្នកណាជួបជាមួយអ្នកណាអ្នកត្រូវសម្លឹងភ្នែកអ្នកនោះឲ្យចំជនណាមិនអាចសម្លឹងភ្នែកមនុស្សចំបានពុំអាចញ៉ាំងមនោមយតិឲ្យកើតឡើងបានឡើយទាំងនេះក៏ព្រោះសេចក្តីពិតថាក្រសែដួងចិត្តអាចផ្សព្វផ្សាយចេញបានសពសាររាងកាយរបស់មនុស្សប៉ុន្តែទីដែលអាចចេញច្រើនបំផុតគឺតាមកែវភ្នែកនិងតាមចង្អុលដៃតែការបញ្ជូនក្រសែដួងចិត្តតាមចុងម្រាមដៃយើងត្រូវចង្អុលឬបក់ដៃដែលយើងគ្មានឱកាសនឹងធ្វើបានជានិច្ចនោះទេជួនកាលយើងធ្វើមិនបានផងព្រោះខូចមីយាទដូចនេះនៅសល់តែកៅភ្នែកដែលយើងប្រើបានគ្រប់វេលាការហាត់សម្លឹងភ្នែកមនុស្សចំមិនចាំបាច់ប្រើក្នុងតែមនុស្សចិត្តនោះទេវាក៏ជាការបង្ហាញលក្ខណៈមមទួមច្បាស់ការនៃភាពជាមនុស្សដែលមានកោចំហផងដែរប្រការមួយទៀតការសម្លឹងមើលភ្នែកមនុស្សចំចំជាប្រយោជន៍ធ្វើឲ្យដៃគូសន្ទនានិយាយជាមួយអ្នកប្រយ័ត្នប្រយែងច្រើនឡើងបើមានបុគ្គលដែលពោលពាក្យកុហកបោកប្រាស់យើងកាលបើយើងសម្លឹងភ្នែកចំក្នុងខណៈដែលយើងស្ដាប់ជននោះរមែងខ្ទាំងផ្ទុកញាប់ញ័រហើយអំពើទុច្ចរិតក៏នឹងបង្ហាញមកឯងការហាត់កៅភ្នែកដើម្បីអប់រំមនោមយតិក្នុងជំហានដំបូងគឺត្រូវហាត់ឲ្យកៅភ្នែកយើងរឹងអាចសម្លឹងមើលភ្នែកមនុស្សបានតែការសម្លឹងមើលភ្នែកតែម្យ៉ាងមិនទាន់គ្រប់គ្រាន់នោះទេត្រូវយកការគិតប្រកបនឹងខ្សែភ្នែកផងដែរចិត្តរបស់មនុស្សប្រៀបបានទៅនឹងដុំភ្លើងកៅភ្នែករបស់មនុស្សប្រៀបដូចជានឹងកៅឆ្លោះការគិតគឺជាកញ្ចក់ពណ៌ដែលនឹងបង្កើតពន្លឺភ្លើងពណ៌ទៅតាមពណ៌ណាដែលភ្នែកឆ្លោះឃើញហេតុនេះខ្សែភ្នែករបស់មនុស្សណាសម្លឹងដោយក្តីក្រោធនិងសម្លឹងដោយក្តីស្រឡាញ់ខុសគ្នាឆ្ងាយណាស់ហើយជនដែលត្រូវបានគេសម្លឹងតែងដឹងខ្លួនបានជានិច្ចយើងអាចសាកល្បងមើលខ្លួនយើងក្នុងកញ្ចក់សម្លឹងមើលភ្នែកខ្លួនឯងក្នុងកញ្ចក់ដោយល្បងផ្លាស់ប្ដូរការគិតដំបូងគិតដល់ជនណាដែលយើងគោរពរាប់អានដូចជាមាតាបិតាឬជនណាដែលយើងស្រឡាញ់ហើយបន្ទាប់មកល្បងគិតដល់ជនណាដែលយើងស្អប់និងតទៅទៀតនឹកដល់ជនណាដែលត្រូវបង្គាប់ឲ្យធ្វើការណាមួយតាមបញ្ជារបស់យើងឲ្យទាន់តែបានដូច្នេះយើងនឹងសង្កេតឃើញថាសម្រាប់ការគិតនីមួយនីមួយខ្សែភ្នែករបស់យើងនឹងផ្លាស់ប្ដូរមិនដូចគ្នាឡើយក្នុងខខាងដើមខ្សែភ្នែកយើងនឹងស្រទន់ស្លូតបូតតែក្នុងខខាងក្រោយខ្សែភ្នែកយើងនឹងរឹងរន្ទះទាន់តែខ្លួនយើងអាចឃើញខ្លួនឯងបានយ៉ាងច្បាស់លាស់កត្តានេះហើយដែលយើងចាំបាច់ត្រូវវឹកហាត់យកការគិតប្រកបដោយខ្សែភ្នែករបស់យើងគ្រប់ពេលបន្ទាប់ទៀតអ្នកត្រូវគិតថាត្រូវប្រើការគិតដោយរបៀបណាពោលគឺយើងបាននិយាយជាមួយអ្នកធំនិងអ្នកមានឧបការៈគុណយើងក៏ត្រូវបណ្ដោះការគោរពរាប់អានឡើងក្នុងដួងចិត្តហើយបញ្ជូនការគិតនោះទៅកាន់ភ្នែកអ្នកដែលនិយាយចរចានឹងយើងដឹងដល់សេចក្តីរាប់អានរបស់យើងនិងកើតក្តីមេត្តាករុណាឡើងបើនិយាយដល់ជនដែលយើងស្រឡាញ់ក៏ត្រូវរលឹកតាំងចិត្តបញ្ជូនក្តីស្រឡាញ់ទៅព្រមនឹងខ្សែភ្នែកបើនិយាយដល់ជនដែលយើងសង្ស័យដែលមានចេតនានិយាយកុហកក៏ត្រូវតាំងចិត្តបង្គាប់ថាត្រូវនិយាយការពិតក្នុងការដែលយើងបង្គាប់បញ្ជាមនុស្សក្រោមបង្គាប់ឲ្យធ្វើការអ្វីមួយយើងត្រូវតាំងចិត្តថាអ្នកត្រូវធ្វើតាមបង្គាប់របស់ខ្ញុំ
អ្នកដែលបង្កប់បញ្ជាមនុស្សច្រើនចេះដឹងនៅវិធីនេះពលរួចគេតែងសម្លឹងមើលអ្នកទទួលបង្គាប់2ទៅ3វិនាទីឬយូរជាងនេះក្នុងខណៈនោះឯងជាខណៈដែលគេប្រើកម្លាំងដួងចិត្តបង្គាប់ស្ទួនលើទម្ងន់នៃពាក្យនិយាយក្នុងប្រការមួយទៀតដែលត្រូវជៀសវាងក្នុងករណីខ្លះបុគ្គលនៅក្រៅបញ្ជាដែលតែងតក់ស្លុតញាប់ញ័រចំពោះមុខយើងជានិច្ចនោះកាលណាយើងសម្លឹងភ្នែកចំខ្សែភ្នែកយើងអាចនឹងសាហាវហួរវាអាចបន្ថែមការរន្ធត់ស្លុតដល់អ្នកទាំងនោះធ្ងន់ឡើងរហូតដល់និយាយមិនបានការឬនិយាយមិនត្រូវអ្វីដែលយើងចង់ដឹងដូចនេះអ្នកគួរបង្ខិតខ្សែភ្នែករបស់យើងសម្លឹងត្រឹមចិញ្ចើមនៃជននោះបែបនេះខ្សែភ្នែករបស់យើងនឹងទន់ចុះមួយរំពេចហើយជននោះក៏នឹងរសាយចាកការតក់ស្លុតបានខ្លះដែរវិធីធំទី8ការរក្សាទុកមនោមយិទ្ធិឲ្យកើតមានឡើងការវឹកហាត់តាំងពីវិធីធំទី1រហូតដល់វិធីធំទី7ដែលបានរៀបរាប់មកហើយនោះជាការយល់នៃសេចក្តីខ្លាំងក្លានៃធម្មពលមកទុកក្នុង Zoe Pleasers ឬនិយាយឲ្យងាយគឺនាំយកមនោមយិទ្ធិមករក្សាទុកនិងត្រៀមដើម្បីប្រើជាប្រយោជន៍ទៅតាមសេចក្តីត្រូវការធម្មតាមានន័យថារបស់ណាដែលយើងមានរបស់នោះយើងតែងចង់ប្រើហើយរបស់នោះក៏តែងតែចេញពីខ្លួនយើងអ្នកមានអំណាចគ្មាននរណាម្នាក់នឹងចង់ប្រើអំណាចនោះទេអ្នកមានប្រាក់តិចណាស់ដែលមិនចង់ចាយប្រាក់សង្គ្រាមលោកកើតឡើង2លើកមកហើយនោះព្រោះតែម្ខាងនៃប្រទេសត្រៀមទុកនៃអាវុធយុទ្ធភណ្ឌទេបត្រូវតែមានឱកាសត្រូវតែបានប្រើអាវុធនោះក្នុងថ្ងៃណាមួយរួមសេចក្តីមកថាយើងមានរបស់អ្វីច្រើនរបស់នោះក៏រកផ្លូវចេញពីយើងហេតុនេះមិនថាទ្រព្យសម្បត្តិឬសព្វសារពើភ័ណ្ឌណាឡើយក្រៅពីយើងចេះរកហើយយើងក៏ត្រូវចេះថែរក្សាឲ្យបានជាប់លាប់នឹងខ្លួនយើងផងដែរពិតណាស់កាលដែលយើងវឹកហាត់ស្វែងរកមនោមយិទ្ធិទុកក៏ដើម្បីប្រើមិនមែនទុកទៅទេនោះទេតែមនោមយិទ្ធិក៏មានធម្មតាដូចគ្នាទៅនឹងទ្រព្យសម្បត្តិដែរគឺរាល់ពេលដែលយើងប្រើក៏ចេះតែអស់ទៅហេតុនេះរាល់ពេលដែលយើងចំណាយចេញពីខ្លួនក៏ត្រូវដឹងកលៈទេសៈយើងត្រូវប្រើក្នុងរវះដែលត្រូវយកមកប្រើជាប្រយោជន៍មិនគួរឲ្យអស់ទៅដោយគ្មានផលអ្វីនោះឡើយវិធីក្រងមនោមយិទ្ធិឲ្យនៅក្នុងខ្លួនលោកចែកជាផ្លាន់តក4ប្រការទី1ព្យាយាមសង្កត់សេចក្តីខឹងក្រោធទី2និយាយតិចទី3ព្យាយាមរក្សាការស្ងប់កាយទី4ការធ្វើវិវេកខទី1សេចក្តីខឹងក្រោធជាហេតុឲ្យមនុស្សប្រើកម្លាំងក្នុងខ្លួនច្រើនបំផុតនិងប្រើក្នុងផ្លូវឥតប្រយោជន៍ហើយជួនកាលអាចคล้ายទៅជាទោសយ៉ាងរហ័សផងហេតុផលដែលសេចក្តីខឹងក្រោធនាំឲ្យមនុស្សប្រើធម្មពលអស់ច្រើននោះយើងមានពិសោធន៍ដូចតទៅនេះក្នុងវេលាដែលមនុស្សខឹងក្រោធតែងមានកម្លាំងច្រើនធ្វើឡើងកម្លាំងក្នុងខ្លួនស្ទុះចេញមកទទួលបំរើសាច់ដុំភ្លាមៗសូម្បីជនរាងកាយទន់ខ្សោយដែលដល់វេលាក្រោធខ្លាំងត្រូវដាល់តុកកັບចាក់គ្នាមិនដឹងកម្លាំងកំហែងនោះមកពីណាជួនកាលអ្នកខ្វាត់ពី3នាក់ក៏ហៀបតែនឹងមិនទាន់ផងកាលណាសក្តីខឹងក្រោតផុតរលត់ទៅជន់នោះក៏ទោទន់មួយរំពេចពលគឺធម្មពលខ្ចាត់ខ្ចាយចេញពីខ្លួនអស់អ្នកខ្លាខោតក្រឹងពេករកធ្វើអ្វីមិនបានក្នុងវេលានោះកម្លាំងនៅក្នុងខ្លួនហោចេញពីក្នុងខ្លួនអស់ទាន់តែអស់កម្លាំងកើតជាខ្យល់ចាប់ក៏មានហេតុនេះជនដែលខឹងក្រោធរហូតដល់សន្លប់ក៏មានញយញយដែរអាចសង្កេតមនុស្សពីរនាក់ជជែកគ្នាបើអ្នកណាម្នាក់ខឹងមនោមយិទ្ធិក៏អស់ទៅមុនហើយទីបំផុតក៏បរាជ័យចាញ់ដោយការខឹងហេតុនេះការសង្កត់សេចក្តីខឹងក្រោធទើបជាវិធីសំខាន់បំផុតសម្រាប់សង្កត់ស្ងួនក្រងអារម្មណ៍របស់ខ្លួននៅក្នុងចិត្តខទី2និយាយតិចការនិយាយធម្មតាឬសន្ទនាកំសាន្តតាមធម្មតាមិនធ្វើឲ្យកម្លាំងក្នុងខ្លួនអស់ប៉ុន្មានទេតែការនិយាយពីរប្រភេទដែលធ្វើឲ្យអស់កម្លាំងខ្លាំងនោះគឺការនិយាយស្ងាត់កំបាំងនិងការជជែកវែកញែកឬ demit
តាមប្រក្រតីកាលបើយើងដឹងរឿងអាចកំបាំងអ្វីមួយច្រើនជាងមានកម្លាំងខាងក្នុងជំរុញឲ្យយើងបើកត្រដាងអាចកំបាំងនោះក្នុងខណៈដែលយើងលាតត្រដាងអាចកំបាំងនោះអំណាចនៅក្នុងខ្លួនយើងក៏អស់ទៅផងដែររឿងនេះអាចជារឿងដែលពិបាកយល់ចិត្តតែការពិតសុំសង្កេតថាជនដែលចូលចិត្តនិយាយរឿងអាចកំបាំងរបស់ខ្លួនឯងក៏ដោយអ្នកដតីក៏ដោយជនដែលដឹងអាចកំបាំងអ្វីមួយហើយទុកមិនបាននៅក្នុងចិត្តអាចបែកទ្រូងស្លាប់ហើយត្រូវនិយាយឲ្យអ្នកណាម្នាក់ស្ដាប់ទៅជនប្រភេទនេះជាជនដែលមានលក្ខណៈទន់ខ្សោយជានិច្ចគ្មានលក្ខណៈមាំទាំទាន់តែសោះនិងគ្មានមនោមយិទ្ធិសោះឡើយក្នុងខដែលកើតឡើងពីការជជែកវែកញែកឬដេមីតអ្នកក៏យល់បានងាយព្រោះក្នុងខណៈដែលយើងជជែកនោះយើងប្រើកម្លាំងចេញច្រើនបំផុតយើងជជែកមួយម៉ោងយើងក៏ហត់ជាងសម្ដែងសន្ទរកថា2ម៉ោងដែលអត់ជជែកនឹងអ្នកណាហេតុនេះវិធីល្អបំផុតសម្រាប់អ្នករក្សាមនោមយិទ្ធិមួយទៀតគឺកុំជជែករឿងដែលមិនមែនជាប្រយោជន៍ដែលមិននាំផលល្អដល់អ្នកវានឹងមិនទទួលបានលទ្ធផលស្មើនឹងមនោមយិទ្ធិដែលយើងខំប្រឹងប្រើនោះឡើយយ៉ាងណាក៏ដោយរាល់ការនិយាយទាំងអស់តែងធ្វើឲ្យយើងខាត់បងកម្លាំងខាងក្នុងទៅជានិច្ចមិនតិចគឺច្រើនអ្នកដែលនិយាយច្រើនតែងប្រើកម្លាំងមនោមយិទ្ធិជាច្រើនដោយគ្មានប្រយោជន៍អាស្រ័យហេតុនេះទើបអ្នកនិយាយច្រើនតែងមានអ្នកកោតក្រែងតិចចំណែកអ្នកនិយាយតិចតែងមានអ្នកកោតក្រែងច្រើនខទី3ព្យាយាមរក្សាការស្ងប់កាយអាការៈច្រឡេងច្រឡើមឬអាកប្បកិរិយាដែលមិនជាប្រយោជន៍ដូចជាកោះជើងទទ្រោកជើងផ្ទាត់ក្រចកងីកងើក្បាលទាំងនោះរមែងជាការលះបង់ធម៌ពលចេញពីខ្លួនដូចមនុស្សកញ្ជើធ្លុះមានមាសប្រាក់រស់រាយខ្ចាត់ខ្ចាយទៅទៅទេហេតុនេះឯងអ្នកដែលលះលោះលេងលើមច្រឡេងច្រឡើមជាប្រក្រតីច្រើនតែជាមនុស្សទន់ខ្សោយហើយអ្នកដែលមានអាការៈស្ងប់ស្ងាត់នឹងនរជានិចតែងតែជាអ្នកដែលប្រកបដោយលក្ខណៈមាំទាំនិងមានមនោមយិទ្ធិមិនរលត់រលាយទៅវិញឡើយខទី4ការធ្វើវិវេកនេះគឺជាខសំខាន់មួយនឹងត្រូវធ្វើការចូលចិត្តឲ្យល្អយើងមានកាតព្វកិច្ចចាំបាច់ត្រូវចិញ្ចឹមជីវិតនិងប្រើកម្លាំងកាយនិងកម្លាំងចិត្តតស៊ូការក្រលំបាកទាំងមនុស្សគ្រប់រូបគ្រប់នាមទូទាំងពិភពលោកយើងត្រូវប្រើកម្លាំងក្នុងខ្លួនចេញច្រើនតាន់តែអ្នកទស្សនវិទូពោលថាក្នុងវេលាដែលយើងធ្វើការច្រើនខ្លួនយើងនឹងចេញពីខ្លួនយើងហើយចាំបាច់ត្រូវហៅត្រឡប់ចូលមកវិញការហៅខ្លួនរបស់យើងចូលមកក្នុងខ្លួនសារជាថ្មីនេះហៅថាការធ្វើវិវេកមានវិធីចែងទុកដូចនេះថាដេកសណ្ដូកឲ្យរាងកាយគ្រប់ផ្នែកទទួលបានការសម្រាកសពសារពាង្គកាយហើយប្រំប្រំភ្នែកមើលទៅចុងជើងរបស់ខ្លួនព្យាយាមបណ្ដោះមនោគតិហាក់ដូចជាយើងហៅខ្លួនឯងដែលចេញទៅឲ្យត្រឡប់មកវិញជានិច្ចកាលបើមនោមគតិគ្រប់គ្រាន់ល្មមថាយើងអាចចូលមកកាន់ខ្លួនវិញហើយក៏ថ្មិចភ្នែកព្យាយាមធ្វើចិត្តឲ្យបរិសុទ្ធគឺមិនគិតពីអ្វីឡើយនិងគ្មានអារម្មណ៍អ្វីឡើយការធ្វើដូច្នេះបាន5នាទីនឹងមានផលប្រហែលគ្នានឹងដេកលក់5ម៉ោងព្រោះដល់ធ្វើស្រេចបាច់ហើយយើងនឹងមានកម្លាំងកំហែងបាត់សេចក្តីហត់នឿយវិធីនេះហៅថាការធ្វើវិវេកណាំប៉ូលេអុងទី1ជាអ្នកធ្វើការវិវេកនេះល្អបំផុតមហាថ្លឹកប្រចាំអង្គបានធ្លាប់ឃើញព្រះអង្គទ្រង់ធ្វើវិធីនេះជានិច្ចព្រោះហេតុនេះណាំប៉ូលេអុងទើបជាមនុស្សមិនចេះហត់នឿយធ្វើការបានស្មើនឹងជនដតី 4-5 នាក់និងមនោមយិទ្ធិបង្កប់រកបានចិត្តអស់ទាំងទ្វីបក្រុមការងារវាយនឹងនាំបងប្អូនស្វែងយល់លម្អិតពីមេរៀននេះនៅភាគបន្ទាប់មេរៀននេះគឺជាមូលដ្ឋានគ្រឹះយ៉ាងចាំបាច់បំផុតក្នុងការកសាងធម៌ពលនៅក្នុងខ្លួនរបស់យើងគ្រប់ភាគនៃមនោមយិទ្ធិនេះសុទ្ធតែសំខាន់ចំពោះបុគ្គលណាដែលចង់ចេះចង់ដឹងវិជ្ជានេះមិនគួរកប់បីរំលងនៅវិនិតីណាមួយឡើយអ្វីគ្រប់យ៉ាងទាំងអស់ពិតអាចផ្លាស់ប្ដូរបានហើយចំណុចចាប់ផ្ដើមនៃការផ្លាស់ប្ដូរជីវិតរបស់អ្នក
ឺផ្លាស់ប្ដូរការគិតរបស់អ្នកក្នុងពេលនេះប្រិយមិត្តបងប្អូនជាទីគោរពនិងជាទីមេត្រីអ្វីដែលក្រុមការងារវាវផ្ដល់ជូនទៅកាន់លោកអ្នកខណៈពេលនេះគ្រាន់តែចង់ដាស់តឿនលោកអ្នកឲ្យដឹងថាមโนមយិទ្ធិគឺពិតជាមានសារៈសំខាន់ដល់មហិមាពាក្យថាមโนមយិទ្ធិគឺសំដៅទៅលើចិត្តស្ងប់ចិត្តនឹងធឹងចិត្តដែលនឹងនោមិនបែកខ្ចាយមនុស្សដែលមានចិត្តនឹងនោស្ងប់គឺជាមនុស្សដែលមានការតាំងចិត្តដ៏ខ្ពស់ដែលបុគ្គលទូទៅភាគច្រើនមិនអាចធ្វើបាននោះទេមនុស្សជោគជ័យនៅក្នុងសកលលោកនេះគឺកើតចេញពីមនុស្សដែលមានមโนមយិទ្ធិដ៏ខ្ពស់នេះឯងដូច្នេះអ្នកត្រូវតែបង្រៀនខ្លួនអ្នកឲ្យមានមโนមយិទ្ធិនៅក្នុងខ្លួនដើម្បីឲ្យអារម្មណ៍របស់អ្នកបរិបូរទៅដោយចិត្តស្ងប់ឈ្មោះចំគោលដៅយ៉ាងពិតប្រាកដទោះបីជាមានអ្នកមកខំប្រឹងបង្វែរទិសបង្វែរតំបន់បង្វែរសេចក្តីសុបិនរបស់អ្នកយ៉ាងណាក្តីក៏មិនអាចបង្វែរបានដែរព្រោះអ្នកគឺជាមនុស្សដែលមានមโนមយិទ្ធិដ៏រឹងមាំបំផុតសម្រាប់ជីវិតខ្លួនឯងផ្ទាល់អ្នកបានត្រួសត្រាយផ្លូវនិងកំណត់អំពីជោគវាសនារបស់ខ្លួនឯងដោយបាតដៃរបស់ខ្លួនឯងសុទ្ធសាធដូច្នេះហើយមិនមានបុគ្គលណាអាចកោះរំលើងនៅសេចក្តីតាំងចិត្តរបស់អ្នកបាននោះទេប្រសិនបើអ្នកយល់ថាអ្នកចាប់ផ្ដើមមានភាពរង្គោះរង្គើនៅក្នុងចិត្តហើយនោះចូលអ្នកបង្កើតមโนមយិទ្ធិឲ្យបានខ្លាំងក្លាត្រឡប់ឡើងវិញតាមរយៈការប្រមូលអារម្មណ៍បង្កើតរូបអារម្មណ៍នៃក្តីស្រមៃស្រមៃឆ្ពោះឲ្យដល់នៃគោលដៅជីវិតរបស់អ្នកធ្វើឲ្យវារំភើបកើតឡើងនោះអ្នកនឹងរីករាយនៅក្នុងក្តីសុបិននោះពេលដែលអ្នកប្រមូលបាននៅមโนមយិទ្ធិគ្រប់គ្រាន់ហើយអ្នកក៏ចាប់ផ្ដើមប្រើមโนមយិទ្ធិនេះឲ្យបំពេញតួនាទីឲ្យអ្នកអ្នកមិនចាំបាច់ហត់នឿយនៅក្នុងការជំរុញចិត្តរបស់អ្នកបង្ខំចិត្តរបស់អ្នកតទៅទៀតនោះទេគឺវាដល់ពេលដែលមโนមយិទ្ធិចាប់ផ្ដើមធ្វើឲ្យអ្នកមានភាពរីករាយរស់រាយនិងបំពេញនូវភារកិច្ចការងាររបស់អ្នកពោពេញដោយក្តីស្រឡាញ់គប់ចិត្តជាជាមិនខាននោះទេបើដូច្នេះចូលអ្នកបំពេញវាដោយក្តីសប្បាយរីករាយចោះអ្នករីករាយនឹងទទួលយកចោះអ្នកនឹងសប្បាយត្រេកត្រអាលនឹងមโนមយិទ្ធិនេះពេញមួយជីវិតបុគ្គលដែលជោគជ័យនៅក្នុងលោកីយ៍នេះគឺជាបុគ្គលដែលចេះប្រមូលយកមโนមយិទ្ធិមិនថាអ្នកនៅលំបាកលំបិនកំសត់ទូរគុតប៉ុណ្ណានោះទេក៏គាត់អាចប្រមូលយកមโนមយិទ្ធិនេះបានហើយវានឹងធ្វើឲ្យផ្លាស់ប្ដូរជីវិតរបស់គាត់ហាក់បីដូចជាក្រឡាប់បាត់ដៃដូច្នោះដែរក្រុមការងារវាវនឹងបន្តនៅភាគទី2ជូនទៅកាន់លោកអ្នកនៅអត្ថបទដែលនិយាយអំពីការបណ្ដោះមโนមយិទ្ធិឲ្យคลายទៅជាបកគលរឹងមាំដែលគ្មានបកគលណាកោះរំលើងបានប្រសិនបើលោកអ្នកយល់ថាវីដេអូមួយនេះមានអត្ថប្រយោជន៍សម្រាប់អ្នកឬសម្រាប់បកគលនៅជុំវិញខ្លួនអ្នកប្រទេសជាតិអ្នកអ្នកគ្រាន់តែចុច Share ចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរាល់ការអាប់ឡូតវីដេអូគ្រប់ពេលវេលាដែលក្រុមការងារវាវអាប់ឡូតចូលទៅក្នុង Channel YouTube នេះវានឹងលោតចូលទៅដោយអូតូម៉ាទិកតែម្ដងអរគុណចំពោះការគាំទ្ររបស់ប្រិយមិត្តគ្រប់គ្នា